ចាសសូមជម្រាបសួរដល់កូនៗទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះចាអ្នកគ្រូសង្ឃឹមថាកូនៗពិតជាសុខសប្បាយគ្រប់គ្រប់គ្នាហើយកុំភ្លេចសម្អាតដៃជាមួយសាប៊ូអាល់កុលឬក៏ជែលមុននឹងចាចាប់កាន់ចំណីអាហារយកមកញ៉ាំហេអញ្ចឹងថ្ងៃមុនចាមេរៀនភាសាខ្មែរយើងរៀនដល់មេរៀនទី ចាការស្ដាប់ទឹកចំនួននៅភូមិខ្ញុំហេអញ្ចឹងមុននឹងចូលដល់មេរៀនបន្តទៀតអ្នកគ្រូសូមរំលឹកពីសំណួរចាដែលតាក់ទងនឹងទឹកចំនួននៅភូមិខ្ញុំចាទឹកចំនួនបង្កផលអាក្រក់អ្វីខ្លះដល់ពួកគាត់និងសហគមន៍តើទឹកចំនួនបង្កផលអាក្រក់អ្វីខ្លះដល់ពួកគាត់និងសហគមន៍ ចាសសូមកូនៗទាំងអស់គ្នាចូលរួមឆ្លើយម្នាក់បន្តិចម្នាក់បន្តិចណាចាចម្លើយកូនៗទាំងអស់គ្នាពិតជាត្រឹមត្រូវចាទឹកចំនួនបង្កផលអាក្រក់ដល់ពួកគាត់និងសហគមន៍ដូចជាចាបាត់បង់ជីវិតមនុស្សសត្វខូចខាតទ្រព្យសម្បត្តិចាផ្ទះសម្បែងសាលារៀនមណ្ឌលសុខភាពស្រូវដំណាំនិងស្ពានផ្លូវនានា ចាសជាច្រើនទៀតមែនទេចាហេអញ្ចឹងទឹកចំនួនបង្កផលអាក្រក់ជាច្រើនយ៉ាងដល់សហគមន៍ចាក៏ដូចជាប្រជាជននៅក្នុងនឹងដូចគ្នាចាហេតុអ្វីបានជាប្រជាជនច្រើនកើតជំងឺរាកចានៅពេលដែលមានទឹកចំនួនហេតុអ្វីបានប្រជាជននឹងតែងតែកើតជំងឺរាកចាហេតុអ្វីបានជាប្រជាជនច្រើនកើតជំងឺរាក ចាកូនៗបានអានអត្ថបទរួចហើយនៅក្នុងអត្ថបទនៅពេលដែលទឹកជំនន់លិចភូមិទាំងអស់ចាយើងមានទឹកប្រើប្រាស់ទឹកស្អាតប្រើប្រាស់នេះដូចជាទឹកអណ្ដូងឬក៏ទឹកស្រះអីហ្នឹងមានប្រើអីកូនចាអត់ទេមែនទេចាមូលហេតុចាដែលឲ្យប្រជាជនកើតជំងឺរាកគឺចាពួកគាត់ប្រើប្រាស់ ចាត្រឹមត្រូវគឺពួកគាត់ប្រើប្រាស់ទឹកមិនស្អាតដែលនាំមកដោយទឹកជំនន់និងខ្វះអនាម័យចាអរគុណច្រើនចំណោយកូនៗពិតជាត្រឹមត្រូវហេអញ្ចឹងថ្ងៃនេះយើងចូលដល់មេរៀនថ្មីមួយទៀតគឺមេរៀនទី 31បំណិនការស្គាល់ហេតុនិងផលចាការស្គាល់ហេតុនិងផលអូខេអញ្ចឹងមេរៀនទី 31 ចាមេរៀនទី31នេះអត់មានរូបភាពមើលទេយើងមានតែអត្ថបទអានតែម្ដង ចាស់មេរៀនទី 31 បំណិនការស្គាល់ហេតុនិងផលចាការស្គាល់ហេតុនិងផលចូលអានឧទាហរណ៍ខាងក្រោម 1 ឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះនាងខំរៀន 2 ទឹកលិចភូមិមកពីមានភ្លៀងធ្លាក់ខ្លាំង 3 បូណាផឹក ទឹកឆៅតើវាឈឺពោះចាអញ្ចឹងកូនមើលឧទាហរណ៍ទាំង3ខាងលើចាទី 1 ឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះនាងខំរៀនចាអញ្ចឹងលបាសទី 1 នេះកូនឃើញមានចាឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះនេះយើងសរសេរពណ៌ខ្មៅមែនទេចាចំណែកនាងខំរៀនគេសរសេរពណ៌ក្រហមហើយគេគូសបន្ទាត់ពីក្រោមទៀតចាចំណែកទី 2 ក៏ដូចគ្នា ទឹកលិចភូមិមកពីចាអសរពណ៌ខ្មៅមានភ្លៀងធ្លាក់ខ្លាំងគឺអសរពណ៌ពណ៌ក្រហមចាបូណាផឹកទឹកឆៅទៅវាឈឺពោះចាបូណាផឹកទឹកឆៅគឺពណ៌ក្រហមទៅវាឈឺពោះពណ៌ខ្មៅអញ្ចឹងក៏មានឃើញថាលបាស់ទាំង3ហ្នឹងគេបែងចែកជា2ស្រេចដែរមែនទេចាអញ្ចឹងកូនផ្ទៀងមើលថាតើលបាស់ទី 1 ចាដែលគេសរសេរថាឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះចា ពីព្រោះនឹងជាអីឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះចាអញ្ចឹងកូនបញ្ជាក់ប្រាប់គេថាពីរវាងឆ្នាំនេះសុខាបានឡើងថ្នាក់ពីព្រោះនាងខំរៀនដែលជាអសរហមនឹងមួយណាជាហេតុមួយណាជាផលចាបានឡើងថ្នាក់ចាសុខាឆ្នាំនេះបានឡើងថ្នាក់ជាអីចាជាផលអូខេពីព្រោះនាង ខំរៀនចានាងខំរៀនជាហេតុចានាងខំរៀនជាហេតុសុខា
ឆ្នាំនេះសុខាបានឡើងថ្នាក់ជាផលពីព្រោះនាងខំរៀនជាហេតុចា៎ហេតុបន្តទៀតអញ្ចឹងកូនឆ្នាំថាមានពណ៌ក្រហមហើយគូសបន្តពីក្រោមគឺជាហេតុណាចា៎ទឹកលិចភូមិមកពីចា៎ទឹកលិចភូមិមកពីទឹកលិចភូមិគឺជាផលមានភ្លៀងធ្លាក់ខ្លាំងគឺជាហេតុ ហេតុទី3បូណាភពទឹកឆៅចាជាហេតុតើវាជាពោះជាផលឥឡូវយើងមើលមើលរបស់បន្តទៀតចាល្បះខាងលើនេះបង្ហាញពីទំនាក់ទំនងរវាងហេតុនិងផលចាល្បះខាងលើនេះបង្ហាញពីទំនាក់ទំនងរវាងហេតុនិងផលក្រុមពាក្យមានគំនូសពីក្រោមជាហេតុឯក្រុមពាក្យដែលគ្មានគំនូសពីក្រោមជាផលចាអញ្ចឹងយើងបានឃើញហើយ គំនូសពីក្រោមគឺគេសរសេរពណ៌ក្រហមហើយគេគូបន្ទាត់ពីក្រោមនោះគឺជាហេតុឯក្រុមពាក្យដែលគ្មានគំនូសពីក្រោមជាផលគឺក្រុមពាក្យដែលគេសរសេរពណ៌ខ្មៅហើយមិនមានគូបន្ទាត់នោះគឺជាផលចា៎ហេតុនិងផលខាងលើភ្ជាប់គ្នាដោយពាក្យពីព្រោះមកពីទៅចា៎អញ្ចឹងកូនឃើញហើយឯល្បះទាំង3ហ្នឹងគឺគេភ្ជាប់គ្នាដោយប្រើពាក្យពីព្រោះ មកពីនឹងពាក្យទៅចាដូច្នេះគេប្រើពាក្យពីព្រោះដោយសារមកពីទៅហេតុនេះដូច្នេះនោះចាដើម្បីបញ្ជាក់ទំនាក់ទំនងផ្ទាល់រវាងហេតុនិងផលចាអញ្ចឹងគេប្រើពាក្យពីព្រោះដោយសារមកពីទៅហេតុនេះដូច្នេះនោះដើម្បីបញ្ជាក់ទំនាក់ទំនងរវាងហេតុនឹងផល ចាឥឡូវយើងមើលកំណត់ចំណាំហេតុគឺជាព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងផលគឺជាលទ្ធផលដែលកើតមានឡើងអាស្រ័យដោយហេតុចាតតម្ដងទៀតហេតុគឺព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងផលគឺជាលទ្ធផលដែលកើតមានឡើងអាស្រ័យដោយហេតុចាអញ្ចឹងហេតុព្រឹត្តិការណ៍ដែលកើតឡើង រឿងអ្វីមួយដែលកើតឡើងគេឲ្យថាហេតុផលគឺជាលទ្ធផលដែលកើតមានឡើងអាស្រ័យដោយហេតុចាឧទាហរណ៍ទឹកលិចភូមិចាទឹកលិចភូមិជាអីចាជាផលមូលហេតុគឺដោយសារភ្លៀងខ្លាំងចានេះគឺជាចម្លើយរបស់មេរៀនយើងហេតុ គឺជាព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងចាហេតុគាត់ទៅចាំថាហេតុគឺជាព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងផលគឺជាលទ្ធផលដែលកើតមានឡើងអាស្រ័យដោយហេតុចាអញ្ចឹងឧទាហរណ៍ទី3បូណាភពទឹកឆៅតើវាជាពូចាមកពីបូណាភពទឹកឆៅជាហេតុផលគឺបូណាភពទឹកឆៅចាហេតុគឺបូណាភពទឹកឆៅផលធ្វើឲ្យបូណាឈឺ ជាពស់ចាទឹកឆៅគ្មានអនាម័យគឺធ្វើឲ្យចាលទ្ធផលគឺជាពស់អូខេចាមេរៀនយើងថ្ងៃនេះគឺខ្លីតែត្រឹមហ្នឹងទេចាគឺការស្គាល់ហេតុនិងផលចាអញ្ចឹងកូនត្រូវចាំចំណុចសំខាន់របស់វាគឺហេតុគឺព្រឹត្តិការណ៍នៃរឿងអ្វីមួយដែលកើតឡើងចាផលគឺជាផលដែលកើតមានឡើងអាស្រ័យដោយហេតុចា โอเคអញ្ចឹងកូនៗទាំងអស់គ្នាចម្លងមេរៀនទី36ចូលក្នុងសៀវភៅចារួចហើយចាទំទិញពាក្យក្នុងប្រអប់ចាហេតុគឺព្រឹត្តិការណ៍ឬរឿងអ្វីមួយដែលកើតឡើងផលគឺជាលទ្ធផលដែលកើតមានឡើងអាស្រ័យដោយហេតុចាអញ្ចឹងសូមកូនៗទាំងអស់គ្នាចម្លងមេរៀននៅក្នុងចាទំព័រទី 96ហើយគាត់ប្រាប់ពីហេតុនិងផលនៅក្នុងឧទាហរណ៍ទាំង3ខាងលើឲ្យអ្នកគ្រូផងចាអរគុណច្រើនមេរៀនយើងថ្ងៃនេះចប់តែប៉ុណ្ណេះសូមកូនចាចម្លងហើយថតជាចាថតផ្ញើអ្នកគ្រូឲ្យកុំភ្លេចប្រាប់ពីហេតុនិងផលនៅក្នុងឧទាហរណ៍ទី1ទី2និងទី3អ្នកគ្រូផងអរគុណច្រើនជម្រាបលាជួបគ្នានៅមេរៀនបន្តទៀត